បើកលឿនផងហើយអត់បានដឹងជាចម្ងាយផងអីចឹងណានេះគឺចង់និយាយពីរឿងអស្ចារ្យណាស់ដែលតែមិនងាយបញ្ឈប់បានទេណាប៉ុន្តែអាចបញ្ឈប់បានអញ្ចឹងឯងដូចជាទេពធីតាហ្នឹងឯងព្រះអង្គសរសើរព្រះអង្គសម្ដែងមកប្រគាថានឹងឯងទេសម្រាប់សោតតាបត្តិផលហើយដល់ទៅរួកទីកន្លែងអាស្រ័យនៅព្រះអង្គផ្ដល់ឲ្យនៅក្បែរព្រះមហាគុណកតវត្តចេតពុនព្រោះណាណែតាំងពីដែនអាលវ័យមកវត្តចេតពុន30យោជអត់មានដើមឈើណាទំនេរដែលអត់មានវិមានទេវតា30យោជទេវតានៅទាំងអស់មកទល់គ្នានឹងដើមឈើមួយនៅក្បែរព្រះមហាគុណកតវត្តចេតពុនទើបតែមានទេវបុត្រជាយត់ពីម្សិលមិញទំនេរដើមនឹងមួយព្រះអង្គទ្រង់ប្រទានឲ្យទៅនៅក្បែរនឹងហើយប្រកាសណាបគុណចាស់មើលទៀតហើយព្រះអង្គគង់នៅវត្តចេតពុននឹងច្រើនជាងទីណានាទាំងអស់ក្រំតែគង់ចាំព្រះវសានឹង19វសាហើយនឹងក្រំតែវសាទេណាក្រៅពីនឹងព្រះអង្គតែងតែគង់នៅរឿយរឿយព្រះមហាគុណកតវត្តចេតពុនព្រះអង្គតែងតែយោអរុននៅនេប្រគុណកតនឹងទៀតផងព្រះអង្គគង់នៅរឿយរឿយក្នុងចន្លោះវសាអីអីហ្នឹងព្រះអង្គសម្ដែងប្រធัวដូចជាមង្គលសោតអីហ្នឹងនៅនឹងវត្តចេតពុនហ្នឹងហើយប្រសោតច្រើនមែនទែនទៀតច្រើនណាស់អេវមេសតាំងអេកាំងសមយ៉ាងភេកវាសាវត្តយ៉ាងវិហារតិចេតវនេអនាថបិនិកសអារាមេសម័យមួយព្រះដមានប្រភិទ្រង់គង់នៅនេវត្តចេតពុនជាអារាមរបស់អនាថបិនិកសេថេចិត្តក្រុងសាវត្ថីគឺសម្បើមែនទែនទាំងខាងដើមនៃប្រសោតហ្នឹងគឺទេវតាយាងចុះមកទោះជាមានស័ក្តិធំប៉ុណ្ណាក៏ដោយគឺទេពធីតាហ្នឹងមានអាទិភាពអត់ចាំបាច់ត្រឡប់ថយទៅ12យោជ30យោជអីអីទេទេវតាដតីគឺទុកទីកន្លែងហ្នឹងឲ្យទេវតាស័ក្តិធំធំអីលែងសិតទេវបុត្រធំធំចូលរដ្ឋទេវបុត្រមហារតទេវបុត្រអនេកវណ្ណទេវបុត្រសកទេវរាជសំបើមកយាងមកណាហើយទេវតាឯងហ្នឹងរុក្ខទេវតាថ្នាក់ចាតមហារាជការហ្នឹងត្រូវថយទៅ20 30យោជដើម្បីទុកកន្លែងហ្នឹងឲ្យទេវតាស័កធំធំយាងមកស្ដាប់ពធូប៉ុន្តែទេពធីតាមួយអង្គនេះមានអាទិភាពអត់ចាំបាច់ទៅណាទេព្រោះទេវតាស័កធំធំសកទេវរាជគោរពព្រះដ៏មានប្រភិគោរពត្រង់ដែលថាណែទេពធីតានឹងណែដែលបានកន្លែងនឹងនៅគឺព្រះដ៏មានប្រភិព្រះអង្គទ្រង់អនុញ្ញាតឲ្យនៅហើយនរណាទៅហ៊ានដេញគឺណាដេញទេពធីតានឹងឲ្យទៅក្រោយដោយអត់គោរពព្រះអង្គអញ្ចឹងណែដូច្នេះទឹកចិត្តទេវតាទាំងអស់គោរពព្រះដ៏មានប្រភិព្រះអង្គអនុញ្ញាតឲ្យទេពធីតានឹងនៅហើយគឺឲ្យនាងនឹងនៅហ្មងនៅអត់ចាំបាច់ថយទៅណាទេនៅនឹងវិមានប្រាសាទនឹងស្ដាប់ពធัวនឹងតែហ្មងអញ្ចឹងទៅហើយមើលទៀតអានេះអានិសង្ឃត្រង់ដែលហាមខាត់សេចក្តីក្រោតបានទៀតពុទ្ធបរិស័ទយើងពិសោធន៍បានទេតើនៅពេលដែលយើងមានរឿងអីអ្នកដតីស្ដីថាអីធ្វើអីយើងគ្រាន់តែអត់ធន់បន្តិចទៅរឿងតូចហ្នឹងទៅជាអត់រឿងបាត់ហើយរឿងធំមកជារឿងតូចប្រហែលថ្ងៃទៀតអស់រឿងបាត់ហើយនឹងឯងពួកយើងមិនបន្ទូសយើងមិនតបតវាហើយបាត់ហើយ
គឺថាសុបាយតើយើងរស់នៅក្នុងផ្ទះសំបែងទីកន្លែងជួបជុំក្រុមគ្រួសារអីអីអត់មានបញ្ហាអីទេតិចតែបន្ទុះសារាយតបតម៉ាំងទៅម៉ាំងមកមានទោសមានពេកអត់ហ៊ាននៅផ្ទះចោលប្រពន្ធកូនរត់កិច្ចរត់ពួនរហូតដល់ទៅគេចាប់បានដាក់គុកជាវាក់អីចឹងទៅអាហ្នឹងឯងរឿងដែលមិនអត់ធន់ហ្នឹងចឹងសូមពុទ្ធបរិស័ទយើងបានស្ដាប់នៅពាក្យថាហ្នឹងចឹងហើយរឿងរ៉ាវទី3ហ្នឹងព្រះអង្គទ្រង់ប្រកាសសម្ដែងប្រពចំពោះព្រះនាងឧត្តរាទៀតដែលមិនមានសេចក្តីក្រោធជាមួយនឹងនាងសិរិមាហាមឃាត់សេចក្តីក្រោធបានអស្ចារ្យទៀតគណាអស្ចារ្យរហូតជាប់អេតតគៈឧបាសិកាទៀតគណាអេតតគៈឧបាសិកាហ្នឹងមិនមែនខាងមេត្តាវិហេរីទេមេត្តាវិហេរីនៅលើព្រះនាងសម្មាបតីគមហេសីប្របាទឧទេនប៉ុន្តែឧបាសិកាឧត្តរានេះសម្បូរទៅដោយមេត្តាដែរប៉ុន្តែខ្លាំងខាងមេត្តាចូលឈានចូលឈានលឿនហ្មងទៀតនាងសិរិមាទៅដងទឹកក្តៅកំពុងពុះហ្នឹងមិនទឹកជាយើងធម្មតានេះទៀតទឹកដោះអាទឹកដោះកំពុងពុះក្តៅហ្នឹងឯងដងមកកបោយធំយកទៅចាក់លើនាងហ្នឹងហ្នឹងឯងចាក់ហ្នឹងគឺអត់មានឧបាសិកាឧត្តរានឹងមានទោសកំហុសអីទាំងអស់គឺល្អថែមលើល្អទៀតល្អថែមលើល្អឧបាសិកាឧត្តរានឹងអីល្អថែមលើល្អយ៉ាងម៉េចចាំមើលឲ្យបង្និតក៏រៀបរាប់ទៅល្អថែមលើល្អអត់មានទោសពីអីទេប៉ុន្តែនាងសិរិមានឹងវែងលប់តែខ្លួនឯងមកពេលហ្នឹងគឺណាវែងលប់ខ្លួនឯងហ្នឹងតើវែងលប់រឿងអីអាហ្នឹងបង្និតឯងចាំឆ្លើយឲ្យចាំអារឿងកន្លែងវែងលប់ហ្នឹងទៅដែលទៅដងទឹកក្តៅកំពុងពុះចាក់លើគេហ្នឹងហ្នឹងឯងហើយឧបាសិកាឧត្តរាគ្រាន់តែឃើញនាងហ្នឹងដងទឹកក្តៅប្រុងមកចាក់ប៉ុណ្ណឹងមេត្តាចិត្តឡើងនឹកឃើញថាអូយអាត្មាអញដែលបានមកថ្វាយទៀនកលាស់ខែហ្នឹងណាដោយសារតែនាងសិរិមាហ្នឹងមានបុណ្យបានធ្វើមកឲ្យនាងហ្នឹងរូបស្អាតមែនទែនណាណែខ្លួនឯងមិនមែនអន់ទេណាបើកុំតែប្រៀបជាមួយនាងសិរិមាហ្នឹងស្អាតដែរណាស្អាតដែរហើយជាព្រះសោតាបន្នបុគ្គលទៀតប៉ុន្តែដល់តែប្រៀបជាមួយនាងសិរិមាចាញ់នាងសិរិមាដាច់ទៅណានាងសិរិមាណាគេហ៊ានចំណាយប្រាក់1000កហបណៈនឹងឯងដើម្បីបាននាងសិរិមានឹងឯងសบายរីករាយជាដូចថាភរិយាអញ្ចឹងទៅចុះមួយថ្ងៃមួយយប់ហ្នឹង1000កហបណៈស្មើនឹង60តម្លឹងមាសទៀតហ៊ានចំណាយប៉ុណ្ណឹងណាចាញ់ទេពអសរតែបន្តិចទេទៀតនឹងឯងនាងសិរិមានឹងស្អាតដល់ប៉ុណ្ណឹងហើយឧបាសិកាឧត្តរានឹកថានាងនឹងធ្វើបុណ្យសម្បើមណាស់បានរូបស្អាតមកប៉ុណ្ណឹងណាធ្វើបុណ្យដូចបុណ្យដែលនាំឲ្យរូបស្អាតមាន4មុខ1ថ្វាយចីវរដល់ភិក្ខុសង្ឃកណាទី2បិណ្ឌបាតទៅទានដែលធ្វើឲ្យពួរសម្បល់ផោផង់ទៅឆាំទៅជាតិអាហារហ្នឹងណាកណាទី3បោសសម្អាតទីលានបច្ចេកដីពពោធិព្រឹកវត្តអារាមទី4គឺច
ជាអ្នកដែលសមាទានការមិនខឹងក្រោធនឹងឯងអាហ្នឹង4មុខហ្នឹងដែលនាំឲ្យមានរូបស្អាតឧបាសិកាឧត្តរានឹកថានាងនឹងមានបុណ្យសម្បើមណាស់បានរូបស្អាតប៉ុណ្ណឹងហើយដោយសាររូបស្អាតនឹងឯងបានជាមកជំនួសព្រោះខ្លួនឯងជាភរិយារៀបការជាមួយនឹងកូនជាថៃរួចទៅចាប់រៀបការទៅក៏ចូលវស្សានឹងអស់2ខែកន្លះនៅបំរើប្តីនឹងថាអូយដូចជាប់គុកយ៉ាងចិត្តដែលជាព្រះអរិយបុគ្គលចង់តែថ្វាយទានដល់ភិក្ខុសង្ឃទំនុកបំរុងព្រះពុទ្ធហើយវាជាប់បំរើប្តីនឹងនៅសល់កន្លះខែទៀតសូមឲ្យបិតាបណ្ណសិទ្ធិជួយអីបិតានោះឲ្យ15,000កហបណៈមកឲ្យទៅជួលនាងសិរិមាហ្នឹង15ថ្ងៃហ្នឹងឲ្យមកបំរើប្តីហ្នឹងបានខ្លួនឯងមានឱកាសមកបំរើភិក្ខុសង្ឃហ្នឹងហើយអរគុណនាងហ្នឹងកន្លែងហ្នឹងបើកុំតែនាងហ្នឹងរូបស្អាតប្តីអត់ឲ្យខ្លួនឯងមកទៀតនាំនាងសិរិមាហ្នឹងមកបើកទ្វារចូលទៅវាឈួចិត្តគ្នាថាសុំឲ្យនាងសិរិមានៅបំរើអ្នកជាប្តីខ្ញុំសុំទៅថ្វាយទានដល់ភិក្ខុសង្ឃប្តីមើលទៅឃើញនាងសិរិមានោះវាស្អាតលើសពីប្រពន្ធនឹងមិនដឹងប្រមាណដងអញ្ចឹងទៅអឺអមិនដឹងថាម៉េចនៅស្ងៀមទៅអញ្ចឹងទៅហើយនាងណែឧបាសិកាឧត្តរានឹងក៏បានទៅថ្វាយទានហ្នឹងអរគុណនាងសិរិមានឹងកន្លែងហ្នឹងអរគុណរហូតដល់ទៅថាព្រមលោកនឹងនៅតែទៀបជាងគុណរបស់នាងសិរិមាចក្រវាលនឹងក៏នៅតែតូចជាងគុណនាងសិរិមាមេត្តាចិត្តវាឡើងដល់ប្រពន្ធនឹងចូលឈានវឹបអាទឹកដោះដែលក្តៅយកមកចាក់នឹងវាអត់រលាកទេព្រោះដោយអំណាចឈាននឹងការពារអន្តរាយនឹងដល់អញ្ចឹងទៅបានតែមកកបោយទេទឹកនេះមិនសូវក្តៅទេអញត្រូវសាកមកកបោយទៀតសិនវាអត់បានអាកបោយទី2នឹងអ្នកដែលនៅក្បែរនឹងចាប់ជាប់ទៅច្រានដួលទៅដីហើយស្រែកឡើងផ្្លាត់មាត់ថាកុំធ្វើអីគាត់កុំវាយគាត់នឹងទៅចូលទៅចាប់អោបលើកយកមកបបោះដីអីអីចឹងទៅបាននាងសិរិមានឹងគឺធ្លាក់ទឹកចិត្តហ្មងតែអាទឹកចិត្តដែលក្រោតខឹងនឹងហើយមើលអានឹងឯងដែលឲ្យបង្ឌិតលើកថាវាវែងលប់តែខ្លួនឯងហ្នឹងណានឹងឯងឃើញប្តីគេមើលតាមបង្អួចមកឃើញប្រពន្ធគេនឹងវាប្រឡាក់ខ្ជូងមុខហើយវានឹកឃើញហើយប្រពន្ធអញហើយនៅលើវិមានប្រាសាទសក់ស្រួលមិនព្រមទៅរស់ស្ត្រីដតីមកជំនួសហើយទៅបំរើភិក្ខុសង្ឃប្តីនៅមជ្ឈាទិដ្ឋិទាំងណាអឺអត់ជ្រះថ្លានឹងភិក្ខុសង្ឃអីនឹកសើចប្រពន្ធនៅទៅបែកញើខោញើមើលមុខប្រឡាក់ខ្ជូងធ្វើការងារដោយដៃអីចឹងទៅហើយវាត្រូវលំមុខយកដៃមកអេះទៅវាប្រឡាក់មុខពូហើយសើចទៅនាងសិរិមានេះថាសើចអីចេះដល់តែឃើញគេសើចដាក់នាងឧត្តរាកើតទៅជារឿងចណែនមើលណាខ្លួនឯងក្រំតែបណ្ដោះអាសន្នកន្លះខែសោះហើយចេះទៅចណែនគេកើតដែរមើលអានឹងឯងបានថាវាវែងលប់ទៅខ្លួនឯងហ្នឹងប៉ុន្តែដល់ទៅពេលជួបគុណធម៌របស់ឧបាសិកា
អុតរាទៅក៏សយត់សយងចិត្តនឹងនឹកឃើញថាអស្ចារ្យបើអស្ចារ្យបុគ្គលដែលត្រូវតែបន្ទុះតបមករួចយើងវិញបែរទៅជាមកជួយយើងអញ្ចឹងទៅក៏បានសូមកម្មាទោសអីអីអញ្ចឹងទៅសរុបមកបាននាំទៅកល់ព្រះរាមានពភៈព្រះអង្គសំដែងអកោថេនៈជីនេកោថាំងអសាតហុងសាទុនីជីនេជីនេកតិរិយងទានេនៈសច្ចេនេលិកៈវេទិនាំងក៏បីឈ្នះបុគ្គលក្រោតដោយការមិនក្រោតឈ្នះបុគ្គលអាក្រក់ដោយសេចក្តីល្អឈ្នះបុគ្គលកំណាញ់ដោយការឲ្យទានហើយនឹងឈ្នះនៅពាក្យសម្ដីលេះលោះដោយការនិយាយពាក្យពិតនឹងគឺព្រះអង្គសរសើរបាសិកាឧត្តរាណាចឹងដែលឈ្នះសេចក្តីក្រោតខ្លួនឯងហើយឈ្នះសេចក្តីក្រោតសេចក្តីអាក្រក់របស់អ្នកដទៃទៀតអញ្ចឹងបានថាយើងឈ្នះសេចក្តីក្រោតដោយខ្លួនឯងហើយឈ្នះសេចក្តីអាក្រក់របស់អ្នកដទៃអាហ្នឹងបើយើងនិយាយឲ្យមានទម្ងន់បន្តិចទៅនឹងឯងគឺថាឈ្នះសេចក្តីក្រោតខ្លួនឯងហើយយើងនឹងបានឈ្នះសេចក្តីអាក្រក់របស់អ្នកដទៃឈ្នះហ្នឹងមិនមែនទៅច្បាំងទៅប្រយុទ្ធទៅតស៊ូចាញ់ចាល់វាយកាប់សម្លាប់គេទេណាឈ្នះដោយសារការដែលមិនប្រទូកតបក្នុងបណ្ដាដែលអ្នកដទៃកំពុងតែមានសេចក្តីអាក្រក់ហ្នឹងចឹងនឹងឯងដែលយើងឈ្នះហ្នឹងឈ្នះត្រង់ដែលថាហាមឃាត់សេចក្តីអាក្រក់សេចក្តីក្រោតរបស់ខ្លួនឯងបានហ្នឹងនឹងចឹងទៅឧបាសិកាឧត្តរាសម្រេចសក្កទាគាមិផលទៀតឡើងមកថ្នាក់ទៀតហើយនាងសិរិមានេះដែលនាំញាតទាំងអស់ទៅហ្នឹងសម្រេចសោតាបត្តផលទាំងអស់គ្នាទៀតហើយក៏បញ្ឈប់កិច្ចការនគរសោភិនីនឹងចឹងទៅចាប់ថ្វាយទៀនគឺថ្វាយទៀនអត្តកៈផាត់មួយថ្ងៃ8អង្គមួយថ្ងៃ8អង្គ8អង្គហ្នឹងអស់តែ16កហបណៈទេចឹងហើយក្នុងមួយអង្គអាចឆាន់បាន3អង្គទៅ4អង្គអាហ្នឹងចង់បញ្ជាក់ពីតម្លៃណាតម្លៃកហបណៈហ្នឹងដែលនិយាយពី1000ហ្នឹងមិនមែន1000ហ្នឹងថោកទេណាហ្នឹងឯងដែលគេជួលនាងសិរិមាគេបាននាងសិរិមាមួយថ្ងៃមួយយប់ហ្នឹង1000កហបណៈគេហ៊ានចំណាយតែរូបហ្នឹងល្អប្រពន្ធណាទៅនគរដតីសត្វតែមហាសិទ្ធិអត់ដឹងយកប្រាក់ទៅណាណាប៉ុន្តែគេចង់សបាយចង់ដឹងរសជាតិនាងសិរិមាហ្នឹងវាផ្អែមផ្អែមឡែមឡែមយ៉ាងម៉េចហ្នឹងគឺគេចំណាយ1000កហបណៈហ្នឹងមកទាំងហើយមើលនាងសិរិមាដល់តែពេលបានសម្រេចសោតាបត្តផលចំណាយតែ16កហបណៈទេក្នុងអត្តកៈផាត់8អង្គហើយព្រះអត្តកថាសម្ដែងថាមួយអង្គអាចបានបិណ្ឌបាតនឹងយកទៅឆាន់បាន3អង្គទៅ4អង្គអង្គតូចទៅ4អង្គទៅអង្គធំតិចទៅ3អង្គទៅគឺរាល់ថ្ងៃឲ្យមើល2កហបណៈឆាន់បាន3អង្គ4អង្គណាអញ្ចឹងវាសម្បើមណា2កហបណៈហ្នឹងមិនមែនថោកទេណានឹងឯងហើយដល់ទៅ1000វាថ្លៃតាមនឹងអានឹងចង់បញ្ជាក់ឲ្យឃើញរឿងនាងសិរិមាដែលមានរូបល្អហ្នឹងអញ្ចឹងព្រឹកនឹងបាន3រឿងប៉ុណ្ណឹងចុះចាំទៅវត្តអង្គរឃ្លោកថ្មី3រឿងទៀតហើយចាំដល់ថ្ងៃ2រឿងបង្ហើយកោតវៈហ្នឹងមាន8រឿងទាំងសូមអនុមោទនីកណ្ដាតូនកុំខ្ញុំកណ្ដាសូមក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំ
នមស្ការចំពោះលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់មានម្ចាស់គ្រូព្រះបណ្ឌិតសែនពេជ្រដែលព្រះអង្គធ្លាប់គង់អាស្រ័យនៅទីនេះឥឡូវក៏គង់នៅឯបរិណសីណាដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូគ្រប់ព្រះអង្គមន្ត្រីចាតិការវត្តសពោនេះទៀតដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំព្រះលោកគ្រូកម្ពុជាជាម្ចាស់ដោយសេចក្តីគោរពកោតក្រែងនិងសូមគោរពចំពោះលោកគ្រូធម្មចារ្យគ្រប់រូបគោរពញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យកឋិនទាននៃឱកាសនេះដោយសេចក្តីគោរពកោតក្រែងដោយបានការអនុញ្ញាតអំពីលោកគ្រូកម្ពុជាម្ចាស់ខ្ញុំកណ្ដាលបាទសូមអនុញ្ញាតចាប់អារម្មណ៍ទៅលើខ្លឹមសារដែលលោកគ្រូបានអរតនីមកតាកតងទៅនឹងរឿងរ៉ាវនៅក្នុងជីវិតសត្វលោកទាំងណាដូចជាបណ្ដៀងរយណីអញ្ចឹងគឺមិនបានអប់រំមិនបានសិក្សាធម៌របស់ព្រះដែលមានប្រភពមានការហួងហែងបរិជាហួងហែងគឺថាបានតែម្អងឯងអញ្ចឹងទៅមិនចែករំលែកអីទេគឺថារហូតដល់ទៅអ៊ីសាកើតឡើងធ្វើឲ្យនាងស្រីស្នំត្រូវរមាស់ដោយអំណាចនៃខ្ញែចំណងនេះគេមិនសូវប្រើខ្ញែទេប្រើទឹកអាស៊ីតណាប្រើអញ្ចឹងទៅវាធ្ងន់ជាងខ្ញែឆ្ងាយណាឥឡូវហ្នឹងខ្ញែគាត់អេះអីទៅមុជទឹកអីទៅបាត់ហើយណាតែឥឡូវប្រើសារទឹកអាស៊ីតអានោះរឿងចុងរឿងដើមតែរឿងចុងរឿងដើមហ្នឹងលំបាកណាអញ្ចឹងទៅក៏ធ្វើឲ្យមានពីវិរិយរហូតដល់ទៅជាតិណាបន្ទាប់អំពីនឹងអីមកហ្នឹងគឺជាព្រះរាជធីតានៃសក្យតកូលប្អូនព្រះមហានាមប្អូនព្រះនរុត្តណាហើយធ្វើឲ្យព្រះនាងហ្នឹងកើតរមាស់ស្រែងអញ្ចឹងទៅណាតែក្រោយមកបានការទូលមានអំពីព្រះអនុរុទ្ធហើយប្អូនស្រីនឹងកសាងនៅកុដិសាលាអញ្ចឹងទៅថ្វាយចំពោះព្រះដ៏មានប្រភពមួយលើភិក្ខុសង្ឃហើយសម្អាតនៅកន្លែងហ្នឹងទៅអញ្ចឹងបានអាការសម្អាតនេះគឺធ្វើឲ្យរូបស្អាតទេណាសម្អាតទីអារាមវត្តហ្នឹងក៏ឲ្យរូបស្អាតដែរហើយមិនខឹងក្រោតហ្នឹងក៏រូបស្អាតហើយណាជាដើមប្រកេនចៃវរអីហ្នឹងគឺថាធ្វើឲ្យសម្បល់ហ្នឹងគឺថាវណ្ណតោវត្តតោវណ្ណតោហោតិគឺតែឲ្យសម្ពុតហ្នឹងគឺឲ្យពោសម្បល់ហ្នឹងហើយស្អាតមើលទៅថាសំរម្យណាប្រើប្រាស់ហើយបៃតៈបាមុជៈហ្នឹងក៏កើតឡើងអញ្ចឹងហើយបានបន្តមកទៀតក៏ព្រះអង្គទ្រង់គង់នៅនិក្រោធិរាមហ្នឹងព្រះអង្គឲ្យចេញមកហើយក៏ធ្វើដំណើរមកក៏ទន្ទឹមដំណាលនៃព្រះពុទ្ធអវាទហ្នឹងក៏ជាទៅរោគហ្នឹងហើយព្រះអង្គត្រប្រាស់កម្ដែងដោយលោកគ្រូកម្មនិតបានអរតនីមកហើយក៏បីលះបងនៅសេចក្តីក្រោតនឹងចេញទៅព្រោះសេចក្តីក្រោតនាំឲ្យខឹងខុសខឹងខូចខឹងខាតណាខឹងនឹងគឺថាមិនបាននៅប្រយោជន៍ទេទៅណាបានតែខាតប្រយោជន៍ហើយក៏បីលះបងនៅមាននេះនឹងចេញទៅកោតធាងជាហេវិបបជាហើយមាននាងតាលះបងនៅមាននេះនឹងផងលះបងនៅសក្តិក្រោតអាសក្តិក្រោតវាកើតពីដោយសារមាននេះនឹងតើតែមាននេះថាយើងជាអក្យមហេសីនាងឯងមកអង្អាត់អីណាមកញ៉ែញ៉ៃអីភាសាយើងធម្មតាតើមកអី
ណាជារបស់ខ្ញុំហួងហែងអញ្ចឹងទៅវាមាននេះនឹងការឡើងសំតែខ្លួនឯងអញ្ចឹងទៅក៏វាឲ្យអភិបច្នៃនឹងខឹងនឹងកើតឡើងទៅណាហើយព្រះអង្គឲ្យលះបង់នៅសង្យោជនៈដែលជាគ្រឿងចំណងរិទ្ធចងសត្វលោកនេះទាំងខាងលើទាំងខាងក្រោមនឹងគឺថាលះបង់ចេញទៅសង្យោជនៈសัพពមតកមយៈឲ្យកន្លងបង់នៅសង្យោជនៈនឹងទៅហើយព្រះអង្គទ្រង់ព្រានបដាថាកុំឲ្យជាប់ជំពាក់នៅក្នុងនាមរូបនឹងនោះវាមានអីក្រៅពីនាមរូបចិត្តចេតសិករូបតែប៉ុណ្្នឹងទេវាអត់មានអីសត្វបកុលអីទេណាតាំងនាមបរូបស្សមិមិសច្ចមាននឹងកុំឲ្យជាប់ជំពាក់នឹងរូបនាមនឹងហើយកុំឲ្យកង្វល់រឿងរ៉ាវអីនៅក្នុងលោកនេះយើងយកមកគិតមកគូនឹងខ្វល់សម្រានមិនលក់សឹងមិនលក់ទេណាបើគិតរឿងរ៉ាវវាច្រើនណាស់ដែលគេនិយាយនឹងប្រហែល1000លានអ្នកនឹងមកគេយើងទៅបិទមិនបានបិទទៅតិចយើងទៅកុំឲ្យខ្វល់ខ្វាយរឿងអីដែលមិនសមរម្យនោះណាមិនបាននៅប្រយោជន៍នោះណាកេងចំណាំងនៃអនុបតនតេតុខាគឺថាទុកនឹងអត់ជាប់តាមបកលនឹងទេអញ្ចឹងលះបងសក្តីកាលផងលះបងមាននេះផងលះបងសង្យោជនៈផងលះបងការមិនជាប់ប្រកាន់ហួងហើយនៅនាមរូបនឹងផងហើយការមិនកង្វល់នឹងផង5ប្រការនឹងគឺថាសក្តីទុកវាអត់ជាប់តាមបកលនឹងទេគឺធ្វើដំណើរទៅដោយត្រង់ហើយលឿនទៀតផងទេណាតែការព្រះនិព្វាននោះហើយក៏បានសម្រេចមគ្គផលទៅហើយចំពោះរឿងទី2ដែលលោកគ្រូអគ្គមនិតជាម្ចាស់បារតនីមកតាកតួងនឹងទេវតាហ្នឹងក៏ដូចគ្នាដែរគឺបានបញ្ឈប់នៅសេចក្តីក្រោតបានដោយបានពិចារណាទៀតពិចារអញ្ចឹងបានប្រសូតដែលយើងសិក្សានេះយកមកពិចារណាដល់ញាតិញោមពិចារណាឃើញថាអ្វីដែលខ្លួនឯងធ្វើតើត្រឹមត្រូវតាមពុទ្ធអាវាទដែរឬទេព្រះអង្គទ្រង់សំបារមីគ្រប់បែបយ៉ាងទាំងអស់ដើម្បីសัพពញ្ញុតញ្ញដើម្បីប្រោសដល់សពសត្វទាំងឡាយអញ្ចឹងទៅគឺថាពិចារណានៅគុណរបស់ព្រះដែលមានប្រភពដោយសេចក្តីគោរពកោតក្រែងទៅបានធ្វើឲ្យសន្តានចិត្តដែលខឹងនឹងគឺថាវាត្រោមចុះមកត្រោមចុះមកហើយបើយល់ល្អហាមកុំឲ្យសេចក្តីក្រោតនឹងកើតឡើងអានឹងបើហាមបានតែបើហាមមិនបានទេពេលដែលក្រោតកើតឡើងនឹងគាត់បីហាមទប់ទល់ហើយបើទប់ទល់បានទេក៏កុំឲ្យវាចេញទៅតាមមាត់ចេញតាមដៃចេញតាមជើងអីទៅឲ្យវានៅតែក្នុងពោះហ្នឹងទៅណានៅក្នុងពោះហ្នឹងទៅកុំឲ្យវាចេញទៅកាយវិការខុសឆ្គងហើយចេះសង្រួមបន្ទ្រោមវាមកដោយអំណាចនៃការពិចារណាគុណរបស់ព្រះដ៏មានប្រភពអញ្ចឹងបានយើងជាសាវករបស់ព្រះដ៏មានប្រភពហ្នឹងគឺថាមានព្រះអង្គជាអគ្គបកុលជាបរមជាព្រះបរមសាស្តាណាយកមកពិចារណាគុណព្រះអង្គធ្វើឲ្យសក្តិក្រោតសក្តិលោភៈជាប់ជាពាក្យអីផ្សេងផ្សេងវាត្រោមចុះមកណាព្រះអង្គទ្រង់បញ្យលទិសដៅរបស់យើងនឹងគឺនិព្វាននាងបរមង្គសុខังគឺធ្វើដំណើរទៅកាន់ព្រះនិព្វាននេះនោះទិសដៅមិនទិសដៅកង្វល់ក្នុងនឹងទេហើយបានព្រះអង្គទ្រង់ប្រកាសសរសើរទេវតានឹងយោវេឧបតេតាំងកោធាំងគឺបកលណាដែលហាមខាត់នេះសេចក្តីក្រោតដែលកើតឡើងនេះណាសេចក្តីក្រោតដែលកើតឡើងហ្នឹងយោវេឧបតិតាំងកោតធាងភន្តារៈថាងភន្តាំងវៈធារយេគឺបកលណាដែលហាមខាត់សេចក្តីក្រោតនឹងកើតឡើងដូចជាគេហាមខាត់រត់ដែលកំពុងតែបហ្នឹងនិយាយថាបានហ្នឹងបានព្រះអង្គប្រកាសសម្ដែងព្រះតាគាត់ហៅបកលនឹងជាសារថីតមហាសារថាំងព្រូមិហ្នឹងរស្មិគេហោអ៊ីតារោជាណូគឺបកគលក្រៃប៉ុណ្ណឹងក៏ជាអ្នកបើកបោសេះធម្មតាអញ្ចឹងគឺថាគឺមានការអប់រំទៀតបើមិនមានការអប់រំទេគឺថាឲ្យលំបាកហើយឲ្យរងទុកទោសទេវតានឹងបើផ្លាត់ដៃតន្តិចគឺថាដោយទុកសក្តីក្រោននឹងបានទៀះភិក្ខុនឹងម្ដាយគឺភិក្ខុត្រូវអស់ជីវិតហើយអ្នកមានសិលទៀតខ្លួនឯងត្រូវចុះនរកហើយ
ហើយអត់មានបានមកពាក់ផលអីទេនៅមានអីទេអត់ទាំងអស់ខាតនៅប្រយោជន៍គេថាគ្រាន់តែមួយគ្រាហ្នឹងអញ្ចឹងបានយើងអប់រំទៅមួយគ្រាមួយគ្រាហ្នឹងគេថាធ្វើម៉េចទប់ទល់ឲ្យបានទៀតកុំឲ្យវាសេចក្តីក្រោតវាបញ្ជាដៃវាបញ្ជាជើងបញ្ជាមាត់នោះគេថាកុំអើមអីអាងខ្នងហើយខ្នងអញ្ចឹងហើយកន្លែងណាក៏អាចខ្នងបានដែរណាកន្លែងអត់កតេលក៏ខ្នងបានដែរកន្លែងសកាយខណ្ឌក៏ខ្នងបានដែរអញ្ចឹងបានមាត់អីនឹងដៃជើងអីកុំរពឹសណាចុចអី Facebook អីអីហ្នឹងកុំរពឹសចុចក៏បោជាប្រធោទៅល្អជាងតែកុំឲ្យរឿងនេះរឿងនោះអីមិនមានបានប្រយោជន៍ទេវាបានតែយើងនឹងលំបាកលំបិនណារងគ្រោះតែខ្លួនឯងហ្នឹងទេនឹងសក្តីក្រោតហ្នឹងគឺថាវាកើតនៅក្នុងសន្តានចិត្តបុគ្គលណាវាដុតចិត្តរបស់បុគ្គលនឹងដូចជាច្រេះដែលកើតដល់ពីដៃវាស៊ីដៃនឹងវិញប៉ុណ្ណឹងឯងណាហើយនៅរឿងទី3ក៏លោកគ្រូជាម្ចាស់បារតនីតាកតងម្នាងសរិមាហ្នឹងនាងឧត្តរាហ្នឹងក៏ញាតញោមជ្រាបហើយនាងឧត្តរាហ្នឹងគឺថាអ្នកណាមិនដឹងទេមិនដឹងនាងឧត្តរាហ្នឹងខូចច្បាស់ផលរបស់បុណ្យហ្នឹងខូចច្បាស់ច្បាស់ហ្មងទេព្រោះនាងជាអ្នកក្រហ្នឹងណាហើយដល់ពេលបណ្ណសិទ្ធិជាបិតាហ្នឹងភួរដីស្រែទៅបានថ្វាយទានចំពោះព្រះសារីបុត្រទៅសត្វតដីអាចបំណាស់ហ្នឹងខ្លាយទៅជាមាសវាជឿជាក់ច្បាស់ហ្មងទេវាអត់មានសង្ស័យទៀតទេរហូតដល់ស្ដាប់ធម៌ព្រះអង្គបានសម្ដែងសោតាទៀតរឹងរឹតតែច្បាស់លាស់ណាហើយដូចជាមេត្តារបស់ព្រះនាងនឹងគឺថាដល់សពសត្វដឹងគុណព្រះនាងសរិមានឹងក្រៃលែងណាស់ដែលបានឲ្យខ្លួនមកបំរើព្រះភិក្ខុសង្ឃរាប់បាតប្រគេនព្រះសង្ឃដោយបែកញើសហូរញើសអីយ៉ាងម៉េចប៉ុន្តែចិត្តសប្បាយបាមកជាបិតិអីចឹងទៅហើយក្រោយមកក៏ដែលលោកគ្រូរតនាថាព្រះនាងសរិមានឹងឈួតឡប់យ៉ាងម៉េចគឺថាវាសម្គាល់តែសម្គាល់ថាជារបស់ខ្លួនចឹងហ្មងផ្ទះនោះផ្ទះខ្ញុំប្តីនោះប្តីខ្ញុំវាទៅកន្លះខែនោះទៅវិញវាន់វិញបានតែដោយអំណាចនេះគេជាសទ្ធិផងហើយខ្លួនឯងនោះវាហាក់ដូចថាវាអត់មានអីថាលំបាកលំបិនអីមើលទៅបំរើអីឆ្វេងស្ដាំទៅហើយនាងលើកកម្ពស់ខ្លួនឯងហ្នឹងទៅហើយយ៉ាងណាមិញក៏ដូចជាយើងដែរចឹងញាតញោមខ្ញុំកណាយបាទអីក៏ស្វឹងដែរឈួតឡប់ដូចគ្នាដែរហ្នឹងណានឹកសម្គាល់ថាខណ្ឌនេះជារបស់ខ្លួនអីចឹងទៅហើយក៏ហួងហែងចឹងទៅបើថាគេមកទៀមទីអីទីទួយហ្នឹងមិនសោកចិត្តទេណាគេទៀមទីអីអកសលវិបាកអីទីទួយហ្នឹងក៏ណប៉ះទ្វាអីទីទួយហ្នឹងក៏ល្អូរតំដែរឈាមដៃឈាមកញ្ចក់ឈាមអីហ្នឹងទៅអាហ្នឹងវាប៉ះពាល់ឡៃនឹងឯងទេថាអញ្ចឹងយើងត្រូវសិក្សានៅក្នុងបញ្ហាដែលគ្របសង្កត់នៅសក្តីក្រោតបានហ្នឹងគឺថាដោយអំណាចការមិនក្រោតនឹងឯងទេអាកោតេនអាកោថេនជានេកោធាំងនឹងសេះសក្តីក្រោតហ្នឹងដោយការមិនក្រោតនឹងឯងមិនក្រោតតបមិនក្រោតតបនឹងមួយផងហើយអាមិនក្រោតអាស្ដីក្រោតនៅក្នុងសន្តានរបស់ខ្លួនឯងឈ្នះដោយការមិនក្រោតនឹងឯងហើយអាកោថេនជានេកោធាំងអាសាធុងសាធុនេជានេគឺឈ្នះនៅអំពើអាក្រក់ដោយសក្តីល្អណាហើយឈ្នះនៅដែលសក្តីកំណាញ់ហ្នឹងណាដោយការឲ្យទៀនហ្នឹងទៅឲ្យទៀនទៅសំរុំទៅកុំឲ្យវាមកជាកង្វល់អាណិតគាត់ណាគាត់សុំទៅអាណិតគាត់ហើយយើងអត់លុយឲ្យគាត់អត់មានអីឲ្យគាត់វាអង្គុយថាអាណិតគាត់ទៅសោកកាក់ទៅទុកតោមរបស់មកខ្វល់អាហ្នឹងកើតទេណាព្រះអង្គសំដែងពធមកឲ្យយើងរៀនចេះដឹងកន្លែងហ្នឹងបើមានឲ្យគាត់ទៅបើអត់ទេក៏ញញឹមដាក់គាត់ទៅបើគាត់លើកដៃសាពះមកយើងលើកដៃសាពះវិញទៅថាសុំ500សុំ1000យើងថាអត់មានទេសាពះគាត់វិញទៅញញឹមដាក់គាត់ទៅសុបាយបាត់ហើយមិនបាក់អីមិនបាច់ទៅមួម៉ៅអីបើអត់បើមានជូនគាត់ទៅ
តែយ៉ាងណាមិញក៏យើងត្រូវអប់រំចឹងដែរចឹងណាណាគឺថាជីណេកតរិយាងទានេនៈសច្ចេនលិកវេតនាំងហ្នឹងគឺថាឈ្នះនៅអាការពោលពាក្យកុហកនេះរយរេអត់ប្រយោជន៍ដោយសារពោលពាក្យពិតចឹងបាននៅក្នុងរយន្តក្តីធ្វើដំណើរទៅណាក្តីយើងត្រូវអប់រំចឹងអប់រំមិនត្រូវនិយាយពាក្យអ្វីដែលអត់មានខ្លឹមសារទេបើនិយាយតែធัวទៅនិយាយជាសុភាសិតទៅអប់រំទៅហើយបើស្ងៀមក៏ស្ងៀមល្អទៅដោយការនឹករលឹកគុណព្រះដ៏មានប្រភេទទៅនេះទូលគុំខ្ញុំបាទខ្ញុំបណ្ដាយបាទចាប់អារម្មណ៍ប្រមាណជាជិត10នាទីហ្នឹងក៏៣រឿងប៉ុណ្ណឹងចុះតែសូមអនុមោទនាបាសិកាឧត្តរាដែលល្អថែមលើល្អហ្នឹងល្អកន្លែងណាហ្នឹងក៏ដែរទាននាងឧត្តរាបាសិកាដែលលោកគ្រូជាម្ចាស់មានប្រសាសន៍ថាល្អលើល្អហ្នឹងគឺត្រង់ដែលនាងសរិមាយើងគិតមើលញាតិញោមពិចារណាខ្ញុំក៏ជាគំនិតរបស់ខ្ញុំទេគឺនាងសរិមាហ្នឹងសួរថាតើមានធ្វើអំពើល្អដាក់នាងឧត្តរាដែរឬទេញាតិញោមពិចារណាកន្លែងហ្នឹងមើលអត់មានអីបន្តិចទេណាអត់មានល្អអីតន្ទីប៉ប៉ុណ្ណឹងក៏អត់មានដែរនិយាយអំពើល្អចេញពីសណ្ដានរបស់នាងសរិមាមួយថ្ងៃ1000កហបណៈពេញ1060ដំឡឹងទេមួយថ្ងៃ60ដំឡឹងដែលលោកគ្រូជាម្ចាស់មានប្រសាសន៍មិញតិចហ្នឹងថាមិនដឹងថាក្លិននាងនឹងផ្អែមជូរអីយ៉ាងម៉េចទេវាដល់គេត្រូវការរហូតដល់មួយថ្ងៃ1000កហបណៈក៏យកលុយទៅឲ្យគេដែរហើយសួរតាអ្នកដែលយកលុយទៅឲ្យនឹងបានបុណ្យទេនឹងបានបុណ្យអីវដោយកសម្ផស្សនាងនឹងមកមួយថ្ងៃ1000ហើយកន្លះខែហ្នឹង15000ពេញអត់មានចុះភាគរយអីទេអត់មានចុះភាគរយពេញទាំងអស់ហើយមើលហើយបាននៅជាមួយស្វាមីទៀតហើយធ្វើដូចជាម្ចាស់ផ្ទះទៀតហើយថាតែប្រនាងឧត្តរានេះរលឹកនឹកឃើញគុណនាងសរិមាទៅវិញថាមកពីនាងនឹងឯងគឺបានឲ្យខ្លួនឯងមកបំរើប្រតនត្រ័យបានបើអត់នាងនឹងទេគឺមិនអាចមកបំរើបានទេឃើញគុណកន្លែងនឹងឯងអញ្ចឹងថាល្អលើល្អនឹងទៀតយើងវាមិនសូវឃើញយើងទេតោះតែគេល្អដាក់យើងមិនបានយើងថាអូល្អមែនអ្នកឯងអ្នកបងចេះចោលដល់តែឃើញភ័យអាក្រក់មកមើលគេមានគុណកន្លែងណាអូគ្មានគុណមានអីទេអញ្ចឹងបានលោកគ្រូសំដែងនៅម្សិលមិញគ្រូថាឃើញគុណសម្បត្តិអ្នកដតីឲ្យយ៉ាងហោចណាស់ក៏ឃើញ 20% ដែរគុណល្អនឹងការគេល្អកន្លែងណាបើនិយាយពីល្អទូទៅវាអាចបំរើមេដាបេដាគេដែរបំរើក្រុមគ្រួសារគេអីចឹងទៅក៏មានចំណុចល្អចឹងដែរបើថាវាអត់ទេក៏ក្នុងសង្សារវត្តនេះវាវែងឆ្ងាយសម្រាប់បុគ្គលឡើងទៅនេះក៏ចូលរួមប្រមាណប៉ុណ្្នឹងទៅសូមអនុមោទនាណាសាធុសាធុទាំងណាដោយក្តីជ្រះថ្លាណាប្រពុជាពធទេសនាពុទ្ធបរិស័ទឡានមវុត182000បាសកសុនដារិនបាសិកាទូចន្ទីព្រមទាំងធម្មញាធម្មមិត្តពុជា$50ហើយបាសិកាពុទ្ធវិនិងអ្នកម្ដាយក្រុមគ្រួសារ$10បាសិកាធីតាដាវ$20បាសិកាកៅអៀបលាក់$10បាសិកាលីមួយនិងកូនចៅ$10បាសកិមគិនបាសិកាចែមស្រីនិងកូនចៅ100000បាសិកាឆាយសួន$100ពុទ្ធបរិស័ទបូជាពធគ្រប់កឋិននឹង $170បាសិកានន់មេលៀងស្វាមីធម្មញាត85000ពុទ្ធបរិស័ទរួមដំណើរ15000ទៀតពុទ្ធបរិស័ទទូទៅ200000រៀល2លានទៀតបណ្ណាអញ្ចឹងបានច្រើនណាស់អំប្រុសឯងបោកណាស់បានច្រើនណាស់បានប្រហែលជាប្រមាណ74លានទៅដឹងបណ្ណានឹងឯងបានច្រើនទៀតបានចូលរួមអធិនទានមួយគុណចាស់ដោយពុទ្ធបរិស័ទ
បណ្ណាបានបុជាពធัวច្រើនពុទ្ធបរិស័ទតាមបុជាពធัวគ្រប់កឋិនក៏ច្រើនបណ្ណាអញ្ចឹងគឺមើលបោកសរុបអំប្រុសឯងដាក់រើសក្រែងលោអត់បានគ្រប់4លានដាក់ឲ្យគ្រប់4ដែរបើថាលើសក៏លើសហើយចុះបោកបោក4លាន140000អើបាន414000ហើយអញ្ចឹងបានជាង4លានហើយដោយក្តីជ្រះថ្លាទាំងអញ្ចឹងក៏ទុកដាក់ចូលរួមក្នុងបុណ្យកឋិនទាននៅនាវត្តសពួរក្នុងកាសវេលាព្រឹកនេះដោយព្រះបតីអនុគ្រោះក៏ណាបាននិមន្តជ្រាបអញ្ចឹងការសម្ដែងពធัวក៏សំគួរនៅពេលវេលាត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងសាធុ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 សា